បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទក្នុង YouTube បាទថ្ងៃនេះបងប្អូនមានតម្រូវច្រើនដើម្បីចែកជូនទៅដល់ពុកម៉ែបងប្អូនយកទៅលេងប្រចាំថ្ងៃបាទអញ្ចឹងថ្ងៃនេះក៏ចេញរៀងលឿនបន្តិចណាបងប្អូនណាបាទដោយសារមានការរវល់បាទអញ្ចឹងបងប្អូនសម្រាប់ថ្ងៃនេះគឺបងប្អូនធ្វើរួចហើយសម្រាប់ថ្ងៃទី3បាទអញ្ចឹងតែកាលពីម្សិលមិញណាបងប្អូនណាបាទអ្នកដែលគាត់យកទៅលេងគឺសូមអធិស្ឋានបាទម្សិលមិញគឺស៊ីស្អាតមែនទែនណាបងប្អូនណាគឺញ៉ាំស្អាតមែនទែនកាលពីម្សិលមិញបាទអត់បានចូលទេទាំងថ្ងៃទាំងយប់បាទអញ្ចឹងបងប្អូនណាដែលគាត់អត់ទាន់ Subscribe ណាបងប្អូនជួយ Subscribe នៅ Channel បងប្អូនម្នាក់មួយផងបាទហើយនឹងជួយចុច Like ដើម្បីជាការលើកទឹកចិត្តបងប្អូនម្នាក់មួយផងដែរបាទអញ្ចឹងក៏អធិស្ឋានទុកជាមុនណាបងប្អូនណាសម្រាប់ថ្ងៃកាលពីម្សិលមិញបាទអញ្ចឹងគឺវាអត់បានចូលទេណាបាទសម្រាប់បងប្អូនណាដែលគាត់ចង់បានលេខល្អៗបច្ចៈប៉ោះបាទយកទៅលេងប្រចាំថ្ងៃគឺគាត់អាចតាក់ទងលេខបងសេវាបាទតាក់ទងតាមរយៈលេខទូរស័ព្ទឬក៏តាមប្រព័ន្ធ Facebook បាទអញ្ចឹងសម្រាប់ថ្ងៃនេះគឺបងប្អូនមានបាទថ្ងៃទី3នេះគឺបងប្អូនមានលេខពិសេសមួយក្របណាបងប្អូនណាបាទលេខពិសេសមួយក្របបាទអញ្ចឹងក៏បងប្អូនបានដាក់នៅក្នុង YouTube ដែរបងប្អូនទុកសម្រាប់អ្នកដែលគាត់លេងបាទបងសេវាឬក៏សមាជិកបងប្អូនបាទអញ្ចឹងបងប្អូនអ្នកដែលគាត់ចង់បានណាអាចតាក់ទងបងសេវាលេងប្រចាំថ្ងៃបានបាទអញ្ចឹងបងប្អូនកុំឲ្យបងប្អូនក៏រងចាំយូរយើងទៅមើលតម្រុយសម្រាប់ថ្ងៃទី3ទាំងអស់គ្នាបាទបងប្អូនសម្រាប់ថ្ងៃទី3បាទតម្រុយលេខឆ្នោតបងប្អូនគឺមានចំនួន2វេនណាបងប្អូនណាបាទគឺមានម៉ោង4និងម៉ោង6ឲ្យជាប្រចាំថ្ងៃបាទអញ្ចឹងសម្រាប់តម្រុយដែលបងប្អូនឲ្យគឺបងប្អូនទម្លាក់ចំនួន4ក្របណាបងប្អូនណាបាទចំនួន4ក្របនិងលេខអូខ្ទង់មានមួយក្របម៉ោង4និងមានមួយក្របម៉ោង6បាទសម្រាប់ថ្ងៃនេះបាទបងប្អូនសុំហៅតែម្ដងណាបងប្អូនអ្នកដែលគាត់ចង់បានលេខល្អៗដូចបងប្អូនបានជម្រាបខាងលើមិញណាបាទអញ្ចឹងបងប្អូនមានលេខពិសេសមួយក្របសម្រាប់ថ្ងៃនេះបាទអញ្ចឹងបងប្អូនសុំហៅតែម្ដងបាទលេខដំបូងគឺមាន38បាទ56បាទ72បាទនិង87ណាបងប្អូនណា87បាទអញ្ចឹងសម្រាប់លេខអូខ្ទង់គឺមានអូខ្ទង់8បាទម៉ោង4:30នាទីបាទម៉ោង6គឺអូ30ណាបងប្អូនណាម៉ោង6អូ30បាទហើយសម្រាប់លេខ3ខ្ទង់វិញក៏មាន2ក្របបាទគឺមាន385គុណបាទនិង036គុណបាទបាទអញ្ចឹងបងប្អូនអាចយកទៅលេងគុណណាគុណដាក់តិចទៅណាបងប្អូនណាសម្រាប់លេខ3ខ្ទង់បាទហើយសម្រាប់លេខពិសេសដោយបងប្អូនបានជម្រាបអញ្ចឹងគឺបងប្អូនបានដាក់ទេណាសម្រាប់ថ្ងៃនេះបាទអញ្ចឹងបងប្អូនមានលេខពិសេសមួយក្របសម្រាប់ថ្ងៃនេះបាទឲ្យសមាជិកបងប្អូនឬក៏អ្នកគាត់បង់សេវាបាទអញ្ចឹងអរគុណច្រើនបងប្អូនសម្រាប់ថ្ងៃនេះគឺមានប៉ុណ្ណឹងបាទជូនពរពុកម៉ែបងប្អូនហេងបាទថ្ងៃទី3បាទយើងជួបគ្នានៅវីដេអូក្រោយបន្ត